Nè, bây giờ này bạnយើងលោកដាច់ច្រើនណាស់ខ្ញុំគិតថាគួរតែបរិយាសិប្បកម្មរបស់យើងឲ្យធំជាងមុនតែការបរិយានឹងត្រូវការដាំទុនទាំងច្រើនដែរបើសិនជាយើងទៅរកកម្ចីយើងខ្លាចតែការប្រាក់ខ្ពស់ហើយការចំណាយលើសេវាអនុទានអស់ច្រើនទៀតខ្លាចតែពួកយើងរត់អស់រួចទេម៉ាក់ ម៉ាក់ក៏កំពុងតែគិតរឿងនឹងដែរកូនតែម៉ាក់ថាកូនមិនបាច់បារម្ភទេព្រោះថាធនាគារកាណាឌីយ៉ាគេកំពុងតែមានកម្មវិធីឥណទានពិសេសដើម្បីគ្រប់គ្រងដល់ម្ចាស់អាជីវកម្មក្នុងស្រុកគេធ្វើនេះដើម្បីគ្រប់គ្រងនិងជំរុញដល់ការវិវត្តអាជីវកម្មខ្នាតតូចនិងមធ្យមជាពិសេសទៅលើផ្នែកផលិតកម្មសិប្បកម្មមន្ទីរពេទ្យ clinic ឯកជនហ្វាម៉ាស៊ីក៏ដូចជាការលក់ដុំនិងលក់រាយនៅផលិតផលក្នុងស្រុកផងដែរណាកូនរីឯអត្រាការប្រាក់វិញគឺទាបត្រឹមតែ 0.54% តែប៉ុណ្ណោះនៅក្នុងមួយខែហើយទំហំកម្ចីវិញមានរហូតដល់ 120% នៃទ្រព្យធានាឯណោះ អូមែនអត់ម៉ាក់ចុះគេមានផ្ដល់អត្ថប្រយោជន៍ផ្សេងទៀតអត់ មានគឺគេឲ្យមានគិតទៅលើថ្លៃសេវាឥណទានសេវាវិតម្លៃអចលនទ្រព្យនិងសេវាមេធាវីអីនោះទេហើយបើនិយាយពីការសងត្រឡប់ទៅវិញគឺងាយស្រួលមានភាពបត់បែនទៅតាមប្រភេទអាជីវកម្មនិងប្រភពចំណូលយើងទៀតផងណាកូនហើយយើងក៏អាចសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ023 868 222និង071 333 94 47ឬក៏អាចស្នើសុំឥណទានដោយផ្ទាល់តាមរយៈកាណាឌីយ៉ា Bank App ថ្មីក៏បានដែរ អូពិតជាល្អមែនតើហ្មងម៉ាក់តែប៉ុណ្ណេះយើងអាចមានទុនបរិយាសិប្បកម្មរបស់យើងហើយហើយខ្ញុំជឿថាកម្មវិធីមួយនេះនឹងជួយដល់អាជីវកម្មក្នុងស្រុករបស់យើងឲ្យកាន់តែរីកចម្រើនមួយកម្រិតទៀតហើយម៉ាក់ចាំតែមើលទៅ